រដ្ឋលេខាធិការជាទីមិត្តរើយថ្ងៃច័ន្ទសប្តាហ៍នេះរដ្ឋមន្ត្រីសុខាភិបាលអាមេរិកបានប្រកាសជំញើសកូវីដ19ជលើកទី2នៅក្នុងរយៈពេលមិនដល់មួយខែនោះឡើយនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសុពដាមេសិនហួរនេះថ្ងៃទី14ខែមិថុនាឆ្នាំ2022 រដ្ឋមន្ត្រីសុខាភិបាលរបស់សហរដ្ឋអាមេរិកគឺលោក Javier Becerra នៅថ្ងៃច័ន្ទនេះបានធ្វើតេស្តវិជ្ជមានចំពោះជំងឺ Covid-19 ខណៈវាគឺជាការឆ្លងលើកទី2ហើយសម្រាប់រုပ်លោកនៅក្នុងចន្លោះពេលមិនដល់មួយខែផងនោះនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសុបដាមិនសិនហួតនៅថ្ងៃអង្គារទី14ខែមិថុនាឆ្នាំ2022អ្នកនាំពាក្យក្រសួងសុខាភិបាលអាមេរិកបានអឲ្យដឹងថាលោក Becerra បានធ្វើតេស្តរក Covid-19 តាមរយៈឧបករណ៍តេស្តរហ័សនៅក្នុងទីក្រុង Sacramento <Sess> នៅក្នុងរដ្ឋ California កាលពីវេលាព្រឹកថ្ងៃច័ន្ទហើយលទ្ធផលបញ្ហាចេញមកគឺវិជ្ជមានក៏បញ្ជាក់ផងដែរថាយ៉ាងណាក្តីបើតាមអ្នកនាំពាក្យខាងលើលោករដ្ឋមន្ត្រីសុខាភិបាលអាមេរិកបានទទួលការចាត់វត្តសំ pengg លិញរួមទាំងដូសជំរញផងដែរគណៈដែលលោកកំពុងមានអកការៈស្រាលនៃជំងឺប៉ុណ្ណោះលោក Beserra គឺមានវ័យ64ឆ្នាំឆ្លងបានឆ្លងជំងឺ Covid-19 ម្ដងរួចបកហើយកាលពីប្រកណ្ដាលខែឧសភាកំឡុងទស្សនកិច្ចនៅក្នុងទីក្រុង Berlin នៃប្រទេសអាល្លឺម៉ង់